លោកអ្នកនាងកញ្ញាជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃនេះបានលើកឡើងច្រើនណាស់អំពីមន្ត្រីអសកម្មដែលលោកនឹងដកចោលឬមួយភាសារបស់លោកថាយកទៅទុកនៅក្នុងឃ្លាំងជាដើមទន្ទឹមនឹងនោះលោកក៏បានវាយតម្លៃខ្ពស់ចំពោះការបណ្ដោះបណ្ដាលធនធានមនុស្សបាទដូចខ្ញុំបាទបានជម្រាបពីខាងដើមនាពេលនេះខ្ញុំបាទនឹងមានបទសម្ភាសន៍មួយជាមួយនឹងបញ្ញវន្តខ្មែរមួយរូបដែលបានភៀសខ្លួនមកក្រៅប្រទេសហើយខ្ញុំបាទចង់ដឹងឲ្យលោកជួយបកស្រាយថាតើរយៈពេល40ឆ្នាំក្រោមការកាន់អំណាចរបស់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតើកម្ពុជាពិតជាបានបណ្ដោះបណ្ដាលធនធានមនុស្សសមស្របតាមទីផ្សារត្រូវការឬមួយក៏បណ្ដោះបណ្ដាលធនធានមនុស្សហើយយកមកប្រើប្រាស់តាមជំនាញដែរឬយ៉ាងណាបាទហើយវាគ្មិនដែលជជែកពិភាក្សាជាមួយខ្ញុំបាទនាពេលនេះគឺលោកកឹមសុខដែលបានភៀសខ្លួនមកក្រៅប្រទេសបាទខ្ញុំបាទសូមជម្រាបសួរលោកកឹមសុខបាទជម្រាបសួរលោកជុនចិនប៉ុនបាទសុខសប្បាយលោកកឹមសុខខានជួបគ្នាយូរណាស់ហើយសុខសប្បាយលោកសុខសប្បាយអរគុណច្រើននឹកលោកកឹមសុខតាបានស្ដាប់តែសម្ដីបាទហើយយ៉ាងម៉េចទៅហើយនៅឯចិត្តពូលខាងជើងឯនោះតិចយ៉ាងម៉េចដែរខែតកនេះធ្លាក់តកស្ទើររាល់ថ្ងៃធ្លាក់ព្រិលថ្ងៃនេះក៏ធ្លាក់ព្រិលដែរតិចមែនទេធ្លាក់នឹងធ្លាក់ច្រើនហ្មងធ្លាក់ដល់ចង្កេះអីឬមួយក៏ត្រឹមក្បាលជង្គង់អីត្រឹមភ្លៅអីដែរពេលចេញទៅខាងក្រៅបើហើយក្បាលជង្គង់បាទហើយធ្លាក់នឹងនៅជាប់នឹងរហូតទៅអត់រលាយទេក្នុងមករដូវតកនឹងនៅក្បែរពូលអញ្ចឹងបាទវារលាយដែរប៉ុន្តែរលាយអត់ទាន់ទេរលាយទៅក៏ធ្លាក់មកទៀតមកបាទបាទទៀតមកបាទសូមជម្រាបលោកអ្នកស្ដាប់ផងដែរចំណែកខ្ញុំនៅរដ្ឋធានី Washington នេះក្នុងរដូវរងានេះតកមិនសូវជាមានទេ2 3ឆ្នាំអីបានមានធ្លាក់តកម្ដងអីចឹងទៅអាចបានត្រឹមចង្កេះអីចឹងទៅក៏ប៉ុន្តែក៏រលាយបាត់ទៅវិញ2 3ថ្ងៃក្រោយមកហើយបើនៅឯហ្វាំងឡង់ប្រទេសដែលលោកកឹមសុខកំពុងស្នាក់នៅឯនោះលោកបានរៀបរាប់ហើយថាបើធ្លាក់មកលាយមិនធាន់នេះធ្លាក់មកបន្ថែមទៀតសบายមួយយ៉ាងដែរមិនចឹងឯងឃើញតកឬមួយក៏យ៉ាងម៉េចលោកជាពិសេសកូនត្រីសុបាយទេពេលឃើញតកច្រើនបែបនេះឃើញព្រើលច្រើនបែបនេះគូនក្មេងគាត់សុបាយតែយើងនៅចាស់នៅស្រុកមែនទេប្លែកពីស្រុកយើងបាទបាទអូខេឥឡូវនិយាយដល់ស្រុកយើងវិញម្ដងលោកកឹមសុខប្រហែលជាបានស្ដាប់ហើយនៅពេលដែលលោកបានទៅជួបជាមួយនឹងនិស្សិតនៅសាកលវិទ្យាល័យមួយនៅក្រុងភ្នំពេញថ្ងៃនេះនឹងលោកបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអួតអាងច្រើនណាស់អំពីធនធានមនុស្សដែលលោកបណ្ដុះបណ្ដាលបានលោកតែបានលើកថានៅក្រសួងនៅមន្ទីរណាក៏មានបណ្ឌិតមានសញ្ញាបត្រឧត្តមសិក្សាហើយលោកថាទៅថ្ងៃមុខទៀតទៅនឹងសូម្បីតែកម្រិតចៅសង្កាត់មេឃុំអីក៏សិតតែបញ្ចប់ថ្នាក់ឧត្តមសិក្សាដែរតើនៅពេលដែលលោកខ្លួនលោកជាបញ្ញវន្តហើយយើងឃើញស្រាប់ហើយក្នុងរយៈពេល40ឆ្នាំក្រោមការកាន់អំណាចរបស់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះការបដិបត្តិធនធានមនុស្សយើងឃើញហើយនៅមានការខ្វះខាតច្រើនឬមួយបដិបត្តិមិនត្រូវតាមទីផ្សារអីជាដើមហើយក្រៅពីនឹងអ្នកដែលរៀនចប់ហើយមិនមានខ្សែមិនមានបាក់ពួកឬមួយក៏មាននិន្នាការមិនស្របតាមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវលោកផាត់ចោលដូចជាលោកកឹមសុខខ្លួនឯងនេះជាដើមត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាប់ដាក់គុកហើយពមៀនចាប់ដាក់គុកវិញរហូតដល់លោកទ្រាំមិនបានក៏ភៀសខ្លួននេះជាដើមតើលោកមានទស្សនៈយ៉ាងណាដែរចំពោះអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងព្រឹកមិញនេះបាទបើនិយាយអំពីធនធានមនុស្សនៅប្រទេសកម្ពុជាយើងមកដល់ពេលនេះវាសមល្មមនឹងអាចជួយជ្រោមជ្រែងប្រទេសឲ្យឈានទៅដល់ដំណាក់កាលរីកចម្រើនមួយណាបាទក៏ប៉ុន្តែចំនួនធនធានមនុស្សនៅប្រទេសកម្ពុជាដែលមាននឹងកើនឡើងនេះបើយើងនិយាយអំពីសុឆន្ទៈរបស់លោកហ៊ុនសែននៅក្នុងការបដិបត្តិខ្ញុំមើលដូចជាមិនឃើញទេដោយសារតែដំណើរវិវត្តនៃការបដិបត្តិធនធានមនុស្សដូចយើងឃើញនៅមុនការបោះឆ្នោតឆ្នាំ1993គឺអត់មានលក្ខខណ្ឌមួយដែលយកចិត្តទុកដាក់ខ្ពស់ទេបើទោះបីជាពេលនោះលទ្ធភាពតិចក៏ដោយក៏ប៉ុន្តែសុឆន្ទៈពិតប្រាកដនៅក្នុងការបដិបត្តិអត់មាននៅក្នុងការជំរុញឲ្យមានជំនាញទេក៏ប៉ុន្តែគេបណ្ដោះអំពីមនោគមវិជ្ជាក្នុងការឲ្យដើរតាមនយោបាយគមនេះដើម្បីរក្សាអំណាចរបស់គេណាបាទធនធានមនុស្សដែលវាកើតឡើងក្រោយការបោះឆ្នោតឆ្នាំ1993គ
គឺជាចរន្តនៃកិច្ចសហប្រតិបត្តិការដែលត្រូវតែមានរវាងកម្ពុជានិងសហគមន៍អន្តរជាតិដែលមានការជ្រោមជ្រែងច្រើនតាំងពីអង្គការសហជីពជាតិ UNESCO ហើយនិងបណ្ដាប្រទេសមួយចំនួនដែលគេធ្វើកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យបណ្ដុះបណ្ដាលទាំងសុខាភិបាលសុខភាពសាធារណៈទាំងវិស័យអប់រំច្បាប់ការអភិវឌ្ឍសហគមន៍ជាដើមដែលមានការជ្រោមជ្រែងច្រើនទាំងទីអង្គការសហជីពជាតិនិងទីភ្នាក់ងារបណ្ដុះបណ្ដាលនានាដែលគេជួយជ្រោមជ្រែងប្រទេសកម្ពុជាដោយគេចង់ជំរុញឲ្យពលរដ្ឋកម្ពុជាយល់អំពីតម្លៃនៃការចេះដឹងហើយវាតម្លៃឲ្យបានត្រឹមត្រូវដូច្នេះបើតាមប្រសាសន៍របស់លោកកឹមសុខមិនគិតថានេះគឺជាការខិតខំប្រឹងប្រែងរបស់លោកហ៊ុនសែនទេគឺជាការជ្រោមជ្រែងរបស់សហគមន៍អន្តរជាតិក្រោយដែលប្រទេសកម្ពុជាបានមានរៀបចំការបោះឆ្នោតឆ្នាំ1993ក្រោមការឧបត្ថម្ភរបស់អ៊ុនតាក់នោះបាទលោកហ៊ុនសែនគាត់ប្រឹងប្រែងបណ្ដោះតែក្រុមគ្រួសាររបស់គាត់ទេបើយើងនិយាយអំពីឆន្ទៈរបស់គាត់ណាដើម្បីយកគ្រួសាររបស់គាត់មកដឹកនាំប៉ុន្តែបើនិយាយអំពីប្រទេសជាតិដ៏ទូលំទូលាយមួយអ្វីដែលយើងឃើញបច្ចុប្បន្នជាសមិទ្ធផលឬសកលវិទ្យាល័យដែលកើតឡើងវាជាចរន្តដែលលោកហ៊ុនសែនទុកមិនឈ្នះហើយបណ្ដោយទៅតាមចរន្តនៃការចង់បានរបស់ប្រជាពលរដ្ឋនិងការចង់ចេះដឹងហេតុអីបានលោកកឹមសុខថាលោកហ៊ុនសែនហាក់ដូចជាមានការចង់ទុបប៉ុន្តែទុបមិនឈ្នះនៅពេលដែលសកលវិទ្យាល័យរីកដុះដាលឡើងនេះហេតុអីបានលោកមានភ័ស្តុតាងអីថាលោកហ៊ុនសែនទុបមេដឹកនាំកុម្មុយនីសមួយគេបន្តអំណាចតាមរបៀបពង្រឹងតែសមត្ថភាពគ្នាគេទេមិនមែនពង្រឹងការចេះដឹងសមត្ថភាពនិងការយល់ដឹងរបស់ប្រជាពលរដ្ឋទេចំណុចទី1ណាបាទចំណុចទី2យើងមើលឲ្យប្រកបទៅប្រសិនបើលោកហ៊ុនសែនមានសុឆន្ទៈនៅក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សពិតប្រាកដមែនណាគឺគាត់ត្រូវរៀបចំប្រព័ន្ធអប់រំមួយដែលមានលក្ខខណ្ឌនៃការអប់រំដែលអត់មានគេហៅថាលក្ខខណ្ឌខុសគ្នានៅពីសកលវិទ្យាល័យមួយទៅសកលវិទ្យាល័យមួយគឺនិយាយឲ្យចំពង្រឹងប្រព័ន្ធអប់រំនោះឲ្យមានលក្ខណៈស្តង់ដារមួយសកលវិទ្យាល័យណាក៏វាមានលក្ខណៈស្តង់ដាររបស់វាមន្ទីរឬក៏ស្ថាប័នអប់រំណាក៏ត្រូវមានស្តង់ដាររបស់វាក៏ប៉ុន្តែនៅប្រទេសកម្ពុជាអត់មានអញ្ចឹងទេអត់មានអញ្ចឹងគេប្រកាសស្ថាប័នអប់រំឲ្យច្រើនរួចហើយអ្នកដែលមានលុយចិត្តបងទៅបងឲ្យមានតែសញ្ញាបត្រទៅសញ្ញាបត្រមួយចំនួននិងគុណភាពនៃការអប់រំនៅប្រទេសកម្ពុជានៅមានកម្រិតនៅឡើយហើយអ្វីដែលគេធ្វើគឺក្នុងលក្ខខណ្ឌមួយក្នុងការប្រមូលលុយកាក់គ្នាគេហើយអត់មានការធានាច្បាស់លាស់ចំណុចទី2ក៏អញ្ចឹងបដៅបើសិនបើក្នុងករណីអញ្ចឹងទៅចោះក៏ប៉ុន្តែនៅពេលដែលនិស្សិតទាំងអស់នោះគាត់មានចំណេះចំណាញហើយក៏អត់យកចិត្តទុកដាក់បណ្ដោះបណ្ដាលនិងជ្រើសរើសគាត់ឲ្យមានតម្លាតាមគុណសម្បត្តិតាមចំណេះចំណាញសមត្ថភាពការងារជាក់ស្ដែងគុណធម៌សីលធម៌ដើម្បីចូលបម្រើការងារនៅក្នុងក្របខ័ណ្ឌរដ្ឋឲ្យបានជាក់ស្ដែងនិងប្រកបនិយមទេឧទាហរណ៍ការប្រឡងចូលសូម្បីតែក្រឡាបញ្ជីចៅក្រមមេធាវីក៏ដោយគឺមានតារាងលុយកាក់សម្រាប់បង់ក្នុងចំនួនណាមួយដើម្បីអាចជាប់បានខ្ញុំមានមនុស្សជាច្រើនដែលខ្ញុំស្គាល់ដែលចូលធ្វើជាចៅក្រមមេធាវីដោយការប្រើលុយកាក់ណាចំណុចទី2មន្ត្រីរាជការអីជាដើមគឺការជួយរឿងទាំងអស់នោះអត់មានតម្លាភាពទេម្ល៉េះហើយប្រសិនបើមេដឹកនាំម្នាក់គេមានគុណវុឌ្ឍគ្រប់គ្រាន់នៅក្នុងការដឹកនាំជាតិនិងចង់បណ្ដុះបណ្ដាលគឺគេបណ្ដុះបណ្ដាលឲ្យគេលើកទឹកចិត្តនេះបើបណ្ដុះបណ្ដាលឲ្យអត់មានការលើកទឹកចិត្តផងនឹងហើយអ្នកដឹកការទូតនីតិធំធំគឺតាមរយៈខ្សែហ្នឹងខ្សែចិត្តឬឆ្ងាយតាមរបៀបដែលគេវិនិច្ឆ័យទៅតាមបាក់ពួករបស់គេឬមួយក៏ចូលតាមរបៀបការបងលុយអំពើពុករលួយបែបលំអៀងខ្ញុំដឹងច្បាស់រឿងអស់នេះពីព្រោះខ្ញុំធ្លាប់ធ្វើកិច្ចការមួយចំនួននៅរដ្ឋសភាតាក់ទងព្រឹទ្ធសភាជាដើមគេមានតារាងរបស់គេតែម្ដងប្រមាណ1000ចូលបុគ្គលិកពេញសិទ្ធិព្រឹទ្ធសភាប្រមាណ1000ចូលនៅក្នុងលក្ខខណ្ឌនៃបុគ្គលិកបដិសិននៅរដ្ឋសភាក៏អញ្ចឹងនៅនគរបាលជាតិក៏អញ្ចឹងកងទ័ពក៏អញ្ចឹងមានទាំងអស់ដូច្នេះហើយអានឹងហើយដែលជាលក្ខខណ្ឌមួយដែលបញ្ជាក់ថាអ្វីដែលជាការរីចម្រើនមកដល់ពេលនេះវាជាចរន្តសកលមួយដែលប្រជាពលរដ្ឋចង់ចេះដឹងហើយលោកហ៊ុនសែនទុកមិនឈ្នះក៏មិនដ ாய் នឹងរកផលប្រយោជន៍ពីនឹងឯង
បាទស្ដាប់មើលទៅលោកកឹមសុខហាក់ដូចជាមិនផ្ដាល់នៅគុណសម្បត្តិផ្ដាល់នៅ credit អីបន្តិចបន្តួចណាសោះដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬមួយការវាយតម្លៃលោកហ៊ុនសែននេះមកពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមធ្វើបាបធ្វើទុកបុកម្នេញលោកកឹមសុខហើយលោកកឹមសុខស្អប់ហើយមើលមិនមើលឃើញចំណុចណារបស់លោកហ៊ុនសែនល្អបន្តិចណាសោះទេលោកកឹមសុខខ្ញុំគ្មានបេះដូងស្អប់ជាបុគ្គលទេហើយខ្ញុំនឹងគាំទ្រលោកហ៊ុនសែន 100% ប្រសិនបើគាត់វិលទៅកម្ពុជាទៅតៃហើយរៀបចំប្រទេសជាតិដោយរៀបចំមនុស្សខ្មែរដែលមានចំណេះសមត្ថភាពដែលមានជំនាញឲ្យគាត់អាចធ្វើកិច្ចការជួនប្រទេសជាតិបានហើយអ្នកជំនាញខ្មែរយើងមានច្រើនណាស់មកដល់ពេលបច្ចុប្បន្នដែលគាត់អាចជួយប្រទេសកម្ពុជាបានឥឡូវខ្ញុំឧទាហរណ៍មួយលោកហ៊ុនសែនគិតជាតិឬអត់ខ្ញុំតាមដានស្រាវជ្រាវមកដំណាក់កាលចុងក្រោយខ្មែរយើងសំបីតែអ្នកធ្វើយន្តហោះក៏ចេះដែរឥឡូវមាននៅខេត្តកំពង់ចាមឈ្មោះជឿនចននីជឿនចននីហ្នឹងគាត់ធ្វើស្វ័យសិក្សាស្រាវជ្រាវដោយខ្លួនគាត់រយៈពេល15ឆ្នាំគាត់អាចធ្វើយន្តហោះខ្នាតតូចមួយបានណានៅស្វ័យរៀងក៏មាននៅព្រៃវែងក៏មានសិតតែមានកូនខ្មែរដែលមានបុគ្គលិកលក្ខណៈជំនាញហើយជំនាញទេពកោសលទេពកោសលពីកំណើតណាហើយបើអ្នកដឹកនាំរដ្ឋាភិបាលពិតជាយកចិត្តទុកដាក់រឿងហ្នឹងមែនណាគេត្រូវផ្ដល់ឲ្យអ្នកទាំងអស់ហ្នឹងធ្វើជានិក្ខេមបទសិក្សាស្រាវជ្រាវទៅមើលដើម្បីការរីកចម្រើនរបស់ខ្មែរក៏ប៉ុន្តែអត់មានឃើញទេអត់មានលើកឃើញលោកហ៊ុនសែនយកចិត្តទុកដាក់កន្លែងហ្នឹងទេលោកហ៊ុនសែនឡើងវេទិកាគាត់យកចិត្តទុកដាក់តែពីកូនគាត់ទេឡំសេកូនគាត់ថាកូនគាត់នៅប៉ាកែចេះកូនគាត់នៅប៉ាកែចុះប៉ុន្តែនិយាយចុះនិយាយឡើងគាត់ថាកូនគាត់ហ្នឹងក៏មិនទាន់ដល់កម្រិតមួយដែលអាចជំនួសគាត់បានដែរនោះមានន័យថាដំណើរនយោបាយរបស់គាត់ពីដើមមកដល់បច្ចុប្បន្នគឺជារបៀបបើគាត់ទុកមិនអោយអ្នកដតីនឹងលើគាត់បានគឺគាត់ទុកបើគាត់ទុកមិនបានគាត់រកប្រយោជន៍ពីចរន្តសហគមន៍នៃគេហៅចរន្តសកលដែលមានការរីកចម្រើនហ្នឹងដើម្បីគៀងរកប្រយោជន៍ផ្ទាល់ខ្លួនគាត់តែប៉ុណ្្នឹងឯងខ្ញុំឧទាហរណ៍តែមួយប្រសិនបើលោកហ៊ុនសែនពិតជាគិតទៅដល់ប្រទេសជាតិពិតប្រាកដមែនណាបើកចំហទៅកូនខ្មែរច្រើនណាស់ចង់ជួយជាតិហើយមានសុខឆន្ទៈលះបង់ដើម្បីជាតិទៀតឥឡូវមិនចាំបាច់ថាតំណែងធំដុំនៅក្នុងរដ្ឋាភិបាលឬរដ្ឋសភាឬប្រសិទ្ធិអីទេតែត្រឹមមេភូមិត្រឹមតែមេឃុំចៅសង្កាត់ហ្នឹងធ្វើការបោះឆ្នោតទៅបោះឆ្នោតដោយឯកតនាមត្រឹមត្រូវទៅខ្ញុំទៅឈរមេភូមិដែរឬក៏ទៅឈរមេឃុំចៅសង្កាត់គេដែរបើសេរីភាពទៅហើយខ្ញុំជឿជាក់ថាបើសិនបើបើសេរីភាពបែបនេះណាខ្ញុំនឹងធ្វើចលនានយោបាយមួយចលនានយោបាយមិនទៅផ្ដួលទេនឹងលើកទឹកចិត្តឲ្យបញ្ញវន្តខ្មែរដែលមានការចេះដឹងយុវជនខ្មែរដែលរៀនសូត្រចប់សាកលវិទ្យាល័យមហាវិទ្យាល័យហ្នឹងឲ្យយល់អំពីតម្លៃនៃការជួយជាតិជាក់ស្ដែងទៅតាមមូលដ្ឋានខ្ញុំនឹងជួយធ្វើអាចលនានយោបាយហ្នឹងដើម្បីឲ្យគាត់ចាប់អារម្មណ៍ទៅលើការជួយប្រទេសជាតិជាក់ស្ដែងហ្នឹងហើយប្រសិនបើលោកហ៊ុនសែនហ៊ានធ្វើបែបហ្នឹងណាអានឹងទៅចាប់ផ្ដើមនឹងពីការបង្ហាញសុឆន្ទៈបន្តិចរបស់គាត់អានេះមិនចាំបាច់ទៅដល់និយាយអំពីតំណែងថ្នាក់ខេត្តថ្នាក់ក្រសួងមន្ទីរថ្នាក់រដ្ឋសភាព្រឹទ្ធសភារដ្ឋាភិបាលដែលនៅគៀកគាត់ធ្វើឲ្យប៉ះពាល់ដល់តួនាទីរបស់គាត់ផងយើងត្រឹមតែថ្នាក់ក្រោមសិនលោកហ៊ុនសែនហ៊ានឬអត់បើហ៊ានយើងធ្វើចាប់ផ្ដើមធ្វើការបោះឆ្នោតបែបឯកតនាមមើលបើខ្ញុំហោមើលខ្ញុំអត់ចង់ទៅប្រកួតប្រជែងធ្វើនយោបាយរដ្ឋត្រីទេឥឡូវខ្ញុំចង់ធ្វើជាមេភូមិឬក៏ជាមេឃុំឬក៏ចៅសង្កាត់ខ្ញុំទៅចូលរួមគេដែរដើម្បីអីបង្ហាញការចេះដឹងរបស់ខ្ញុំតើប្រជាពលរដ្ឋទទួលយកអត់បើប្រជាពលរដ្ឋមិនទទួលយកទុកឲ្យប្រជាពលរដ្ឋសម្រេចទៅក៏ប៉ុន្តែលោកហ៊ុនសែនអត់ហ៊ានសូម្បីតែប៉ុណ្ណឹងណាហើយយើងនិយាយអំពីការបដិសធនធានមនុស្សយ៉ាងម៉េចបដិសយកធនធានមនុស្សដោយគាត់និយាយអញ្ចឹងអ្នកណាដែលមិនត្រូវចិត្តគាត់ទេដែលគាត់យកទៅទុកចោលមិនមែនមានន័យថាក្នុងអសកម្មឬអ្នកក្នុងមិនបម្រើជាតិទេគឺមិនត្រូវចិត្តគាត់មិនបម្រើនយោបាយគាត់បានពេញចិត្តពេញលិញតែប៉ុណ្ណឹងឯងបាទលោកកឹមសុខខ្ញុំចាប់អារម្មណ៍ចំណុចរបស់លោកនាយកតាមពិតខ្ញុំសួរលោកម្ដងហើយអំពីរឿងថាលោកបានមានប្រសាសន៍ថាតាមពិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបដិសបដាលតែកូនចៅគាត់ក្រុមរបស់គាត់ទេហើយគាត់ទូបមិនឈ្នះទេបានគាត់ចេះតែទូកទៅទៅទៅហើយគាត់ឡើងជិះអង្គទៅដូច្នេះអ្វីដែលគាត់មានប្រសាសន៍ចំពោះមុខនិស្សិតចំពោះមុខបញ្ញវន្តអួតអាងអំពីការខំរបស់លោកដើម្បីបដិសបដាលធនធានមនុស្សនឹងគឺជាការនិយាយបំពេញហើយបើបំពេញអញ្ចឹងតើហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហាក់ដូចជាមិនមានការខ្មាស់អៀនបន្តិចបន្តួចសោះនៅពេលដែលលោកនិយាយទាំងបំពេញបែបនេះលោកកឹមសុខចំណុចខ្លាំងរបស់គាត់នៅត្រង់មិនចេះខ្មាស់អៀនហ្នឹងហើយបើគាត់ចេះខ្មាស់អៀនគាត់មិនអាចកាន់អំណាចដោយ
របៀបផ្ដាច់ការមកដល់បច្ចុប្បន្នហ្នឹងទេគាត់មិនចេះខ្មាស់អៀនសូម្បីតែបញ្ហាជាតិធំធំមួយចំនួនដែលជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋឥឡូវឧទាហរណ៍ការហូរចូលនៃជនអន្តោប្រវេសន៍ណាការដែលប្រជាពលរដ្ឋមើលឃើញថាជនជាតិវៀតណាមដែលចូលមកប្រទេសកម្ពុជាគឺមកក្នុងគោលដៅមួយដែលធ្វើឲ្យប្រទេសកម្ពុជានេះឬក៏ប្រជាពលរដ្ឋខ្មែរនេះមានការបារម្ភយ៉ាងខ្លាំងអំពីវាសនាជាតិរបស់ខ្លួនក៏ប៉ុន្តែលោកហ៊ុនសែនមន្ត្រីលោកហ៊ុនសែនគាត់និយាយបញ្ច្រាស់ដោយឥតខ្មាស់អៀនទៅវិញគាត់ថាគាត់រីកចម្រើនសំទោសប្រទេសកម្ពុជារីកចម្រើនដោយការជួយជ្រោមជ្រែងរបស់វៀតណាមទៅវិញដែលប្រជាពលរដ្ឋខ្មែរសូម្បីតែកសិករកម្មករកម្មការិនីគេយល់ដឹងច្បាស់ថាការរីកចម្រើនរបស់ប្រទេសជាតិកម្ពុជាបច្ចុប្បន្ននេះគឺជាខ្សែបណ្ដោយកិច្ចព្រមព្រៀងទីក្រុងប៉ារី23ដុល្លារឆ្នាំ1991ដែលមានការបោះឆ្នោតត្រឹមត្រូវហើយគេយល់ទៅទៀតថាអ្នកដែលបំផ្លាញអ្នកដែលបំផ្លាញដំណើរប្រជាធិបតេយ្យការរីករាលដាលនៃកម្ពុជាសូម្បីតែឥឡូវនឹង EBA ក៏គេគិតថាក៏គេដឹងថាប្រសិនបើមានលទ្ធភាពឈួរនឹងក៏ជាកំហុសរបស់លោកហ៊ុនសែនដែរក៏ប៉ុន្តែលោកហ៊ុនសែនគាត់ដឹងច្បាស់អំពីដំណើរហ្នឹងតែគាត់និយាយដោយមិនខ្មាស់អៀនក្នុងការបំភ្លៃប្រជាប្រជាពលរដ្ឋទៅចោទខាគណៈបកប្រឆាំងនេះជាអ្នកអុកឡុកទៅវិញនៅពេលដែលគាត់រំលាយគេចោលសោះហ្នឹងណាថារឿង EBA នេះគឺដោយសារតែអឺរ៉ុបចង់លូកដៃរំលោភអធិបតេយ្យភាពជាតិកម្ពុជាទៅវិញតែពិតគេចង់ជួយសោះហ្នឹងណាពីព្រោះលក្ខខណ្ឌ EBA គឺធ្វើឲ្យកម្ពុជាជាតិអធិបតេយ្យសន្តិទុធ្វើឲ្យកម្ពុជាទៅជាប្រទេសប្រជាធិបតេយ្យបាទបើយើងថាកម្ពុជាប្រជាធិបតេយ្យគេលុចច្រឡំជាមួយប៉ុលពតធ្វើឲ្យកម្ពុជាទៅជាប្រទេសប្រជាធិបតេយ្យដូច្នេះជាប្រយោជន៍របស់កម្ពុជាសុទ្ធសាធចំណុចនឹងហើយដែលយើងដឹងថាលោកហ៊ុនសែនចំណុចខ្លាំងរបស់គាត់គឺត្រង់ថាគាត់មិនចេះខ្មាស់អៀននឹងហើយយកភាពមិនចេះខ្មាស់អៀនរបស់គាត់ទៅបន្លប់បំភាន់ប្រជាពលរដ្ឋវានៅតែដំណាក់កាលនេះទេវានៅតែដំណាក់កាលមួយដែលថាប្រជាពលរដ្ឋទ្រាំលែងបានហើយចំណុចដែលដំណាក់កាលដែលប្រជាពលរដ្ឋទ្រាំលែងបានយើងប្រៀបធៀបចំណុចចេះមួយរដ្ឋាភិបាលរបស់លោកហ៊ុនសែនបច្ចុប្បន្នណាវាដូចជាលក្ខខណ្ឌគេហៅថានៃការរស់បាននៃរបៀបរុក្ខជាតិម្យ៉ាងដូចស្នោលោកជួនច័ន្ទបាត់ស្គាល់ស្នោទេស្គាល់ស្នោវារស់ដោយសារទឹកបាទរស់ដោយសារទឹកហើយរដ្ឋាភិបាលរបស់លោកហ៊ុនសែនហ្នឹងណារស់បានដោយសារតែការជ្រោមជ្រែងមួយចំនួនធំរបស់សហគមន៍អន្តរជាតិស្នោវារស់បានដោយសារទឹកដូច្នេះកាលណាអស់ទឹកទៅគឺវាឃើញតែធំហើយវាដួលរលំទៅឯងហើយវាជួបនៅគ្រោះគេហៅគ្រោះនៃការបែកបាក់ដោយឯងឯងក្នុងកាលៈទេសៈណាមួយដែលប្រជាពលរដ្ឋជួយរុញថែមគឺចប់យើងមើលទៅចំណុចបច្ចុប្បន្នចំណុចបច្ចុប្បន្នសង្គមនេះណាកាលណាវាដល់ដំណាក់កាលមួយដែលមានលក្ខខណ្ឌនឹងពិបាកហើយស្មុគស្មាញមែនទែនភាពមិនចេះខ្មាស់អៀនរបស់មេដឹកនាំកុម្មុយនីសគឺធ្វើពិធីឲ្យកាន់តែធំធំដើម្បីស្រែកដើម្បីបន្លប់ថាឥឡូវនេះមានការរីកចម្រើនណាឥឡូវគេសុខសប្បាយណាហើយពិធីបើកាន់តែប្រទេសជាតិកាន់តែស្មុគស្មាញពិធីកាន់តែធំយើងតាមដានទាំងអស់គ្នាមើលនៅពេលដែលស្ថានភាពនយោបាយវាមិនស្មុគស្មាញឧទាហរណ៍ក្រោយការបោះឆ្នោតឆ្នាំ2008អត់សូវស្មុគស្មាញហ៊ុនសែនមិនសូវចេញធ្វើអីទេឥឡូវនេះកាលណាស្មុគស្មាញតែខ្លាំងគេចេញរៀបពិធីកាន់តែខ្លាំងអាហ្នឹងហើយភាពមិនខ្មាស់អៀនដែលប្រជាពលរដ្ឋដឹងថានឹងជាលបែងប្រជាពិធសុទ្ធសាធក៏ប៉ុន្តែនៅតែធ្វើប៉ុន្តែកាលណាដល់ដំណាក់កាលដួលគឺដួលរលំមែនទែនលោកកឹមសុខលោកជាអ្នកវិភាគស្រាប់ហើយតើការដែលមិនចេះខ្មាស់អៀននេះមានតែលោកហ៊ុនសែនទេឬមួយប្រជាពលរដ្ឋខ្មែរទូទៅដែលរស់នៅក្រោមការដឹកនាំដោយមិនខ្មាស់អៀនរបស់លោកហ៊ុនសែនចម្លងយកតាមដែរមានដែរជាធម្មតានៅក្នុងនយោបាយវាមានលក្ខខណ្ឌដំណើរនៃចរន្តនយោបាយកាលណាមេដឹកនាំនឹងធ្វើនយោបាយកាន់តែយូរគេសាព្រោះនៅនយោបាយមិនចេះខ្មាស់អៀនរបស់គេនឹងក៏កាន់តែច្រើនហើយដោយសារតែនយោបាយមិនចេះខ្មាស់អៀនរបស់គេនឹងកាន់តែច្រើននឹងមានឥទ្ធិពលនឹងហើយតែការប្រែប្រួលណាមួយនៃសង្គមនឹងវាយឺតប្រសិនបើនយោបាយចេះមិនចេះខ្មាស់អៀននេះណាត្រូវប្រជាពលរដ្ឋរុញច្រាននិងបដិសេធឬក៏អ្នកនយោបាយទូទៅបដិសេធមិនព្រមទទួលយកឬក៏ត្រូវតែប្រឆាំងដាច់ខាតឬត្រូវតែមានការផ្លាស់ប្ដូរអានឹងអានយោបាយមិនចេះខ្មាស់អៀនហ្នឹងមានលក្ខខណ្ឌប្រជាពិធខ្សោយទៅខ្សោយទៅហើយប្រជាពលរដ្ឋក៏ដឹងនៅសន្តាននៃនយោបាយមិនចេះខ្មាស់អៀនហ្នឹងប្រជាពលរដ្ឋក៏ហ៊ានដែរកាលណាប្រជាពលរដ្ឋហ៊ាន
nội dung bài bài này có việc đo đậm nạ cả đấy chứ mới khởi ta vì công tại đo đậm nạ cả thì có vấn đề có đoàn tại thá cả na bị chưa bỏ ra nếu tại ao tầm lấy nội dung bài mình chắc mà yên nắng hay bị chưa bỏ ra nếu tại hay ai chủ mới nội dung bài mình chắc mà yên nắng nẹt khla mình hay ai chủ mới có vấn đề nếu tại mình hiền nếu không ca run tràn nội dung bài mình chắc mà yên nắng ao nếu tại miền chịu vật tại tại ở miền chịu vật đôi sập thằng ấy cứ cả là đâu việc bị bạc mèn បាទអរគុណលោកកឹមសុខដែលបានចូលរួមផ្ដល់ការពិភាក្សានឹងការវិភាគរបស់លោកតកតងទៅនឹងការបណ្ដុះបណ្ដាលធនធានមនុស្សនិងតម្រូវការធនធានមនុស្សនៅប្រទេសកម្ពុជានេះហើយសូមអរគុណហើយសូមជម្រាបលាលោកតាប្រត្រឹមនេះក៏ប៉ុន្តែនៅមិនដល់2សប្ដាហ៍ទៀតទេនឹងដាច់ឆ្នាំសកលហើយក្រោយលោកមិនបានជួបគ្នាទៀតសូមឆ្លៀតឱកាសនេះជូនពរលោកកឹមសុខនិងកូនស្រីឲ្យមានសុខភាពល្អហើយនឹងសម្រេចបាននៅការងារណាដែលលោកមិនទាន់បានសម្រេចកាលពីឆ្នាំចាស់នឹងឲ្យបានសម្រេចដោយជោគជ័យនៅក្នុងឆ្នាំ2020ខាងមុខនេះបាទសូមជម្រាបលាសូមអរគុណលោកកឹមសុខតែប៉ុណ្ណេះបាទអរគុណចា៎លោកលាដើម្បី